ហើយរាល់ថ្ងៃនេះខ្ញុំមានឈ្មោះថាអាកុហកគេតែកុហកតែអ្នកកុហកបានទេណាអ្នកកុហកមិនបានអត់ដដែលអុយស្មើនេះដូចជាដល់ម៉ោងឃ្លៀងទៀតហើយរត់ទៅកុហកគេទៀតសិនវិញក្រែងលោកបានស៊ី យីក្រូចអញនេះចាស់ល្មមស៊ី មីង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 កោស៊ីស្រូវហ៎ អឺអាកុហកអញជឿទេវើយឯងចង់មកកុហកអញស៊ីក្រូចទៀតហើយមែនទេ អូខ្ញុំនិយាយមែនណាមីងខ្ញុំអត់បានកុហកមីងឯងទេបើខ្ញុំកុហកមីងឯងសូមឲ្យឡានកិនខ្នល់ អឺអាកុហកឡាននេះណាវាមិនអាចកិនខ្នល់វាកិនរត់ថ្ងៃហ្នឹង មីងណាខ្ញុំនិយាយមែនណាមីងបើមីងឯងមិនជឿខ្ញុំទេប្រយ័ត្នកោស៊ីស្រូវអស់អឺតែមិនអីទេបើមីងឯងមិនជឿខ្ញុំក៏អត់ទៅ អឺអឺអញជឿក៏បានបើអញ្ចឹងអញទៅស្នាយ នៅតែចាញ់បោកអាកុហកអណ្ដែល ហើយចាកុហកវាថាកោស៊ីស្រូវហើយចុយណាកោហឹមមីអូន មានការអីមីង មានឃើញកោស៊ីស្រូវមីងអត់ ហឹមខ្ញុំនៅនេះមួយថ្ងៃហើយគ្មានឃើញកោអីផងមីង ហឹមអញថានឹងកុហកកុហកទៀតមែនហ៎ក្រូចអញ ហឹមអមទេម្នាក់ម្នាក់ដឹងថាបងកុហកហ្នឹងកែកុហកដែរតែនៅតែជឿគាត់ អើយក្រូចអញអាកុហក អឺអឺ អើយអាកុហក អើយមីង ឯណាក្រូចអញ នេះ អើយអាកុហក អើយអាកាចាស់ហ្នឹងណាប្រាប់ហើយថាពេលល្ងាចកុំឲ្យទៅចកាក្រែងលោមានពោះមានអីចឹកងាប់ មីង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 ប្តីមីងអញពោះចឹក ហ៎អើយអាកាចាស់ប្រាប់ហើយថាពេលល្ងាចកុំឲ្យទៅចកាអើយ ចាញ់បោកអាកុហកទៀតបាយនេះចាំកាលអញផ្លែត្មងទៅអឺអឺ អូយឯងឯងយ៉ាងមិនហើយងាប់នៅឯង អូយឯងខ្ញុំមានកាត់អីមិនចង់ដាក់តនេះខ្ញុំឲ្យងាប់ហើយយកប្តីថ្មីមែន អូយអត់ទេឯងនេះឯងអត់កើតអីទេ ចុះខ្ញុំនេះមានតកាស្អី អញ្ចឹងបានន័យថាអាកុហកវាកុហកខ្ញុំ ហើយចូលវានិយាយប្រាប់ឯងថាម៉េច វាថាឯងនេះត្រូវពោះចឹក អូយខ្ញុំឆ្ងល់ឯងដែរត្រែងវាឈ្មោះថាកុហកអីអញ្ចឹងវាកុហករហូតហ្នឹង អើយអាកុហកចាំមើលណាអើយបាយខ្ញុំអើយអើយអើយបាយអញអស់ហាលីងអើយហើយចាំមើលអាកុហកអឺ អូយគិតគិតទៅណាអាម្ចាស់ហ្នឹងរាល់ថ្ងៃនេះមិនដែលជួយធ្វើស្អីឯងទេសង្ស័យតែលួចមានស្រីបង មីងមីងមីង អូយហើយស្អី ប្តីមីងឯងលួចមានស្រី ហាហើយនៅតាណា ណយណោមីងណយកុលដង អើយអាកាចាស់ហឹម ចាញ់បោកអាកុហកទៀតពីបងនេះចាំកាល អាកាចាស់ អូអូយមីកាចាស់អាមិនបាននៅសុកសុកមកធាក់ខ្ញុំទៅវិញអូយ អើយអាកាចាស់ឯងហើយលួចមានស្រីផងហ៎ អេខ្ញុំលួចមានស្រីតាំងពីអង្កាល អឺកុំចង់មកប្រអាកុហកវាប្រាប់ខ្ញុំអស់ហើយ អើយហើយឯងណាចេះតែជឿវាដែរឯងមិនឃើញទេឈ្មោះវាអាកុហកនៅក្នុងភូមិនេះអ្នកណាក៏ដឹងដែរថាវាកុហកស៊ី អឺមែនតាអើយអាកុហកឥឡូវគិតធ្វើម៉េច អូខ្ញុំមានវិធីមួយអោនមក អូយថ្ងៃនេះមិនដឹងថាតើកុហកណាណាគេដើម្បីបានស៊ីទៀតទេវិញដល់កុហកគេនឹងវិញភូមិហើយមិនដឹងថាកុហកណាណាគេទៀត អាកុហក បាទពូ ហើយមើលអញឃើញនំប៉័ងអ្នកណាទេទុកចោលនៅក្រាកក្រៅផ្ទះអ្នកទាវហ៎ មែនទេពូ អើ តែខ្ញុំអត់ឃ្លានផង អើមិនអីទេអញចេះតែប្រាប់ទៅបើអញ្ចឹងអញទៅស្រែសិនហើយ បាទពូ បង អូអូផ្លូវស្លាស់ចេះអូ ងាប់បាត់ អីតានេះមុនងាប់នៅធ្វើស្តៃសេហ្វីទៀតណា ហើយឯងអានិយាយចឹងយើងកាប់ប្រហែលឆ្នាំអីរត់តកូនប្រាមួយគ្មានសោះ អើបើគិតមើលទៅពួកយើងការជាមួយគ្នាដូចជាច្រើនឆ្នាំហើយតែរត់តកូនមួយមិនបានសោះឯងណាខ្ញុំឮថាដើមដូងមួយនោះ មានបារមីសុំអីបានហ្នឹងណា ពិតមែនឯងបើអញ្ចឹងខ្ញុំរត់ទៅសុំកូនមួយគេដែរសិន អើឯងខ្ញុំក៏គិតអញ្ចឹងដែរឯងតែខ្ញុំលឺអ្នកភូមិនិយាយថាបើយើងទៅបែបបន់ហើយយើងត្រូវទៅលាបំណន់វិញបើមិនអញ្ចឹងទេបារមីនោះនឹងតាមពួកយើង លាក៏លាតែឯងសំខាន់ឲ្យតែយើងនេះបានកុំប្រាងគេ អឺឯងបើអញ្ចឹងតោះទៅត្មងទៅ តោះឯង អេឈប់ឯងនិយាយអញ្ចឹងពួកយើងនេះអត់គិតយកអីទៅថ្វាយខ្លះទេ អឺមែនតាអឺតែនៅផ្ទះយើងគ្មានស្អីផងណាអឺមានតែពោប្រាំងនឹងឯង អាពុតប្រាំងក៏ពោតទៅតោះឥឡូវពួកយើងប្រញាប់ទៅមិនលឿនដល់ហើយ តោះតោះតោះអោបារមីដើមដូងអើយពួកខ្ញុំទាំងពីរនេះមកបាយបន់សុំកូនមួយ ហើយមិនចាំបាច់ឲ្យពួកខ្ញុំនេះប្រាប់ថាកូនប្រុសឬមួយក៏កូនស្រីទេបារមីដើមដូងឯងណាមើលតែខ្លួនឯងទៅហើយបើបារមីដើមដូងឯងនេះពិតជាមានមែនណាសូមបង្ហាញខ្លួនឲ្យពួកខ្ញុំឃើញផង បារមីដើមដូងសូមបង្ហាញខ្លួន អូយអុយហើយបារមីដើមដូងអីក៏មកអាក្រក់ម្លេះមកដូចខ្មោច មែនឯងសំតមុខដូចទេពធីតាមានអីអាក្រក់ជាងខ្ញុំទៀតអាក្រក់ជាងខ្ញុំ100ដង អោអ្នកទាំងពីរអើយហៅខ្ញុំមកនេះមកមើងងាយឬក៏មកធ្វើអ្វី មើងងាយអូសុំកូន អើមកសុំកូនឲ្យដឹងសុំកូនកុំមកមើងងាយអញអត់ចូលចិត្តហើយយកស្អីមកថ្វាយអញនោះ នេះ អាហ្នឹងណាយើងចូលចិត្តអ្នកមើលណាកុំយកច្រឡំគេចូលចិត្តអាពតប្រាំងណាអាត្រប់នួចជ្លក់ប្រហុកទៅវាឆ្ងាញ់ចូលចិត្តអញ្ចឹងណា ពួកខ្ញុំមកយកអញ្ចឹងតើអត់បានគិតអីផ្សេងណា បារមីកាលណាឲ្យពួកខ្ញុំនេះធំហួយកុំភ័យមើលចាំបន្តិចពោះធំ អូឯងពួកធំមែនតើអូយអរគុណឲ្យបារមីដើមដូងតើឯងទៅផ្ទះវិញ តើឯងឈប់យ៉ាបានពោះធំភ្លាមចាំទៅផ្ទះផ្លែតអីមិនគិតថាថ្ងៃណាយកសំណែនឲ្យអញទេ បាទបារមីដើមដូងចាំកូនខ្ញុំកើតសិនចាំខ្ញុំណាយកសំណែនគោមួយមកឲ្យតើឯងតោះ អើកុំភ្លេចវើយតែភ្លេចរឿងឯណា ឯងណាថ្នមថ្នមដើមមួយមួយពោះធំណាកូនដំបងផង អូយខ្ញុំនេះវាដឹងជាងឯងទេណោះអាមនុស្សចង់បានកូនសងប់បៃ អើឲ្យដូចមាត់ តែកាហើយពពោះតាំងពីកាលឡងខ្ញុំនេះចំណាយមិនសមមិញអត់ឃើញពោះធំផងសុបាត់នេះមកទេ អេនេះសប៉ានេះមើលដល់ម៉េចនេះពូធំពិតពិតណាប៉ុនឯងមិនជឿសួរប្តីខ្ញុំមក មែនហើយនេះនេះហាពោះធំពិតពិតហើយនេះហាគឺជាកូនដំបងរបស់ពួកខ្ញុំផងម៉េចអ្នកឯងឃើញពួកខ្ញុំមានកូនអ្នកឯងអត់កូនណាអ្នកឯងចំណែនពួកខ្ញុំមែនកុំមកចង់ចំណែនតើឯង តើឯង ផ្លែផ្លែមិនទេមិនសមមិញមិនឃើញពោះធំផងថ្ងៃនេះពោះធំ